ជាបឋមខ្ញុំប្រកាសណាខ្ញុំបាទសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍និងសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមធ្វើការគោរពជម្រាបសួរពុទ្ធបរិស័ទបងប្អូនស្រីប្រុសយុវជនទាំងអស់ដែលជាអ្នកកាន់ព្រះពុទ្ធសាសនាបាទនៅក្នុងថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបាទនឹងមានខ្លឹមសារវីដេអូមួយដើម្បីចែករំលែកពាក់ព័ន្ធទៅនឹងថ្ងៃបុណ្យវិសាខបូជាដែលប្រជាពុទ្ធបរិស័ទជាអ្នកកាន់ព្រះពុទ្ធសាសនាគឺតែងតែត្រូវប្រារព្ធធ្វើនៅក្នុងថ្ងៃ15កើតពេញបរមីខែវិសាខជារៀងរាល់ឆ្នាំណាអញ្ចឹងនៅក្នុងខ្លឹមសារវីដេអូនេះគឺខ្ញុំប្រកាសណាខ្ញុំបាទសូមចែករំលែកខ្លឹមសារខ្លីៗ3ចំណុចដែលយុវជនញាតិញោមពុទ្ធបរិស័ទប្រកាសណាគុណចាស់គ្រប់ព្រះអង្គតែងតែបានលើកឡើងពាក់ព័ន្ធទៅនឹងថ្ងៃវិសាខបូជានេះគឺជាការប្រារព្ធទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកបាទហើយនឹងគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតបាទរាប់ប្រសូតមុនណាមិញខ្ញុំរាប់ច្រឡំឥឡូវសូមម្ដងទៀតថ្ងៃដែលព្រះអង្គទ្រង់ប្រសូតថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងនិងថ្ងៃដែលព្រះអង្គទ្រង់ស្ដេចចូលកាន់បរិនិព្វានអញ្ចឹងការប្រពតតោងទៅនឹងព្រឹត្តិការធំធំ3សំខាន់ដែលប្រជាពុទ្ធបរិស័ទតែងតែធ្វើហើយនៅក្នុងវីដេអូនេះអ្វីដែលខ្ញុំសូមចែករំលែកនេះក៏ដូចជាការចូលរួមដើម្បីប្រពធ្វើនៅវិសាខបូជាក្នុងនាមជាពុទ្ធបរិស័ទជាអ្នកកាន់ពុទ្ធសាសនាផងដែរបាទចំណុចសំខាន់ទី1ពាក់ព័ន្ធទៅនឹងថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រសូតនៅក្នុងថ្ងៃ15កើតពេញបរមីខែវិសាខនេះគឺជាព្រឹត្តិការណ៍មួយដែលជាការកើតឡើងនៅបុគ្គលឯកនៅក្នុងលោកដែលព្រះអង្គបានសម្ដែងបញ្ជាក់បាទជាព្រះសម្មាសម្ពុទ្ធណាដែលត្រូវបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងការកើតឡើងនៅសុទ្ធតកុមារដែលជាការអស្ចារ្យនៅក្នុងលោកនោះយើងឃើញថាដំណើររឿងគឺមានការប្រព្រឹត្តទៅយ៉ាងណាយ៉ាងណានោះគឺខ្ញុំប្រកាសណាខ្ញុំបាទសង្ឃឹមថាបងប្អូនយើងបានចេះហើយប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងពាក់ព័ន្ធទៅនឹងការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធគឺអ្វីដែលអស្ចារ្យនោះគឺជាការព្រះអង្គដើរទៅយើងថាដើរព្រោះព្រះអង្គអត់ទាន់បានត្រាស់ដឹងណាព្រះអង្គដើរធ្វើដំណើរក្រោយអំពីប្រសូតអំពីផ្ទៃពមាដាមកនោះគឺព្រះអង្គបានធ្វើដំណើរឆ្ពោះទៅកាន់ទិសឧត្តរគឺទិសខាងជើងបាទហើយបានលើកព្រះហស្តខាងស្ដាំលើកចង្អុលម្រាមហើយព្រះហស្តខាងស្ដាំនោះលើកឡើងលើហើយក៏បានពោលនៅអាសភិវិចារបាទពោលថាអកោហមស្មិលោកាសៈចេតថាអមស្មិលោកាសៈអីជាដើមហ្នឹងក្នុងន័យថាយើងគឺជាបុគ្គលច្បងជាងគេនៅក្នុងលោកយើងជាបុគ្គលប្រសើរជាងគេនៅក្នុងលោកយើងជាបុគ្គលអស្ចារ្យជាងគេនៅលើលោកអញ្ចឹងជាតិនេះគឺជាជាតិចុងក្រោយរបស់យើងណាអញ្ចឹងចំណុចហ្នឹងដែរជាចំណុចសំខាន់នៅក្នុងថ្ងៃប្រសូតរបស់ព្រះសិទ្ធត្ថកុមារដែលពជាពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាដែលត្រូវដឹងត្រូវយល់ហើយក៏
ក៏ត្រូវមានសេចក្តីជ្រះថ្លានៅក្នុងចំណុចដែលព្រះអង្គប្រសូតហ្នឹងគឺយើងឃើញថាអភិនិហាដែលកើតមាននៅក្នុងថ្ងៃហ្នឹងគឺជាការដើរជាន់ការឈប់7តោង7កុំ7កាហ្នឹងណាបាទ7ចំហៀនហ្នឹងគឺសុទ្ធតែមានការធូកការឈូកហ្នឹងមកត្រជើងរបស់ព្រះអង្គនៅពេលដែលព្រះអង្គធ្វើដំណើរ7ចំហៀនហ្នឹងអញ្ចឹងអ្វីដែលអស្ចារ្យគឺយើងនឹកទៅដល់ថ្ងៃដែលព្រះអង្គប្រសូតនៅក្នុងលោកហ្នឹងខ្លីៗប៉ុណ្ណឹងណាចំណុចប្រការទី2អ្វីដែលពជាពុទ្ធបរិស័ទត្រូវប្រពន្ធឡើងហើយនឹកទៅដល់ថ្ងៃទី2នោះគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងនៅក្នុងលោកបាទព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកចំណុចទី2នេះគឺមានរឿងនិយាយច្រើនណាចំណុចទី2ហ្នឹងណាគឺប្រការទី1ចង់លើកឡើងអំពីទស្សនៈដែលបានយល់ថាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់ដឹងហ្នឹងមូលហេតុដោយសារតែបានឆាន់ចង្ហាន់នាងសុជាតាមតិនេះគឺជាមតិមួយដែលមិនត្រឹមត្រូវទេអញ្ចឹងណាពីព្រោះមានវីដេអូខ្លះចែកចាយប្រវត្តិរឿងរ៉ាវក៏ដូចជាការចែកម្លែកមួយចំនួនហ្នឹងបានលើកឡើងថានៅពេលដែលព្រះអង្គបានឆាន់ចង្ហាន់នាងសុជាតាហើយបានព្រះអង្គត្រាស់ដឹងអញ្ចឹងហេតុផលវាអត់សមស្របជាមួយនឹងកម្ពីពុទ្ធសាសនាដែលបានលើកឡើងទេហើយនៅក្នុងកម្ពីផ្សេងផ្សេងមានកម្ពីអថកថាអីជាដើមលោកបានធ្វើការសាកសួរថាចុះបើសិនជាណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមុនត្រាស់ដឹងណាព្រះអង្គមិនបានឆាន់ចង្ហាន់នាងសុជាតាទេនោះតើព្រះអង្គអាចនឹងត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែរឬទេណាប្រការនេះគឺជាចំណុចមួយដែលយើងអាចពិចារណាយើងពិចារណាបានថាព្រះពោធិសត្វព្រះអង្គខំសន្សំបារមីរាប់អសង្ខៃណាតាំងអំពីណាពីណីមកសន្សំបារមីຕົកនៅក្នុងចិត្តមិនហ៊ានបញ្ចេញប្រាប់គេទេហើយក្រោយមកក៏បានបញ្ចេញវាចានឹងថារាប់អសង្ខៃហើយបានទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធបណ្ឌិតទីប៉ង្កលហូនមកដល់ពេលព្រះអង្គត្រាស់ដឹងហ្នឹងបើយើងគិតទៅការសន្សំបារមីរបស់ព្រះអង្គមានរហូតទៅដល់20អសង្ខៃកម្រៃ100000កាប់ឯណោះណា20អសង្ខៃណោះអញ្ចឹងកំឡុងពេលនៃការសន្សំបារមីរយៈពេលអសង្ខៃហ្នឹងការបរិច្ចាគនៅយើងហៅថាមហាបរិច្ចាគ5កំណើតខ្លះព្រះអង្គត្រូវខ្វេះបេះដូងឲ្យគេកំណើតខ្លះព្រះអង្គត្រូវខ្វេះភ្នែកកំណើតខ្លះព្រះអង្គត្រូវបូជាជីវិតអង្គត្រូវលះបង់ជីវិតដើម្បីតែសន្សំបារមីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបែរហើយចម្លងសត្វលោកចិញ្ចាក់អំពីសង្សារវដ្តហើយដល់តែសន្សំបារមីខំសន្សំរាប់ផែនដីរាប់អសង្ខៃមកចុងក្រោយបែរជាមានកម្រិតថាខំបានចង្ហាន់នាងសុជាតានឹងទេកុំឲ្យប្រពុតមិនបានត្រាស់ទេចឹងកន្លែងហ្នឹងវាអាចជាថាការខ្ទាស់មួយណាអញ្ចឹងមតិហ្នឹងមិនជាការត្រឹមទៅទេទោះបីជាព្រះអង្គបានឆាន់ក៏ដោយព្រះអង្គមិនបានឆាន់ក៏ដោយក៏បារមីរបស់អង្គហ្នឹងគឺថាគ្រប់គ្រាន់ដើម្បីនឹងត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណជាព្រះសម្មាសម្ពុទ្ធហើយបាទអាហ្នឹងចំណុចមួយដែលត្រូវពិចារណាណាបាទពាក់ព័ន្ធនឹងប្រការទី2នោះគឺនៅក្នុងយុគមុនដែលព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្រោមគល់ពោធិព្រឹក្សហ្នឹងគឺមានប្រវត្តិរឿងរ៉ាវជាប់ទាក់ទងជាមួយនឹងការចាញ់មារ
បាទមីរាធិរាជនាំបកពួកមកចាញ់ព្រះសម្មាសម្ពុទ្ធបាទមានបង្កទៅជាព្យុះភ្លៀងភ្លៀងអាវុធភ្លៀងដីខ្សាច់ភ្លៀងល្ងើកភ្លើងអីសពគ្រប់ដើម្បីចាញ់ព្រះសម្មាសម្ពុទ្ធកុំឲ្យបានត្រាស់ដឹងនៅក្នុងលោកហើយក៏មានមតិគេថាយើងថាចរចាមអារាមមតិចរចាមអារាមហ្នឹងបានលើកចំណុចត្រង់ហ្នឹងយកមកធ្វើជាការនិយាយនៅក្នុងសង្គមថាចាញ់ជាព្រះឈ្នះជាមារអញ្ចឹងកន្លែងហ្នឹងដោយសារតែយើងឃើញថាការដែលមារាធិរាជចាញ់ព្រះសម្មាសម្ពុទ្ធនោះព្រះអង្គអត់មានតបតយទេព្រះអង្គអត់មានទៅតបតទៅខឹងក្រោតដៃតជើងទោះបីជាមារនឹងប្រើវិធីសាស្ត្រអីយ៉ាងណាក៏ដោយក៏ព្រះអង្គទ្រង់អត់មានតបអញ្ចឹងក៏បង្កើតទៅជាគំនិតមួយថាព្រះអង្គបីដូចជាអន់ព្រះអង្គអន់ព្រះអង្គមិនតដៃព្រះអង្គមិនថាតបតអីវិញអញ្ចឹងស្ងៀមអីអញ្ចឹងហាក់បីដូចជាព្រះអង្គចាញ់តែអ្វីដែលជាការពិតប្រកាសនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គអត់ដែលចោះចាញ់ពីណាទេបាទព្រះអង្គគង់នៅស្ងៀមក្រោមគល់ពោធិព្រឹក្សមិនតបតជាមួយមារដែលមកចាញ់ព្រះអង្គហ្នឹងមិនមែនមានន័យថាព្រះអង្គចាញ់ទេហើយមារទាំងអស់ហ្នឹងទាំងបកពួកទាំងអស់ហ្នឹងក៏មកធ្វើអីព្រះអង្គអត់បានដែរដោយគុណខន្តីមេត្តារបស់ព្រះអង្គបាទយើងឃើញថាចំណុចហ្នឹងក៏ជាចំណុចមួយដែលមិនគួរដែរដែលមានគំនិតមួយលើកឡើងថាចាញ់ជាព្រះឈ្នះជាមារអញ្ចឹងចំណុចហ្នឹងក៏អត់ត្រឹមត្រូវទេណាអញ្ចឹងគួរទៅសារគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសន្សំបារមីឲ្យព្រះអង្គត្រូវត្រាស់ដឹងព្រះអង្គអត់មានចាញ់សត្វលោកណាទេព្រះអង្គអត់មានចាញ់សូម្បីតែមារសូម្បីតែបិសាចយក្សគ្រុឌអីយ៉ាងណាព្រះអង្គអត់ដែលចាញ់ទេសូម្បីតែព្រំណាសណ្ណង្គមាព្រំឬក៏ថាពពួកបិសាចពួកអសលអីយ៉ាងណាដែលត្រូវមកបៀតបៀនព្រះអង្គអីយ៉ាងណាក៏ព្រះអង្គអត់ដែលចាញ់ដែរព្រះអង្គអត់ដែលចាញ់ទេអញ្ចឹងពាក្យដែលថាចាញ់ជាព្រះឈ្នះជាមារជាពាក្យមួយដែលគ្រាន់តែនិយាយដើម្បីឬថាបិឈឺចិត្តពីណាមួយឌៀមដានពីណាមួយដែលយកគំរូប្រវត្តិរឿងរ៉ាវដែលមានបច្ចាញ់ព្រះសម្មាសម្ពុទ្ធយកមកធ្វើជាតឹកតាងប៉ុន្តែអ្នកដែលយកមកហ្នឹងគាត់អត់បានយល់ថាព្រឹត្តិការណ៍រឿងហ្នឹងណានាជាអ្នកឈ្នះពុតប្រកាសទេគឺព្រះសម្មាសម្ពុទ្ធព្រះអង្គជាអ្នកឈ្នះពុតប្រកាសឃើញទេនៅពេលដែលចុងក្រោយមារាធិរាជទាំងបកពួកហ្នឹងគឺត្រូវវិនិច្ឆ័យអន្តរាយទៅទាំងអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គនៅគង់ដដែលហើយនៅពេលដែលរាត្រីយប់ហ្នឹងព្រះអង្គពិចារណាបដិច្ចសមុប្បាទតាំងពីបដិលោមអនុលោមរហូតដល់បឋមមជ្ឈិមនៃរាត្រីមជ្ឈិមមជ្ឈិមនៃរាត្រីបច្ឆិមមជ្ឈិមនៃរាត្រីរហូតដល់ថ្ងៃ15កើតចូលថ្ងៃ15កើតខែវស្សាហ្នឹងបានព្រះអង្គទ្រង់ត្រាស់ដឹងណាជាព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាប្រការទី2នៅក្នុងរឿងរ៉ាវព្រឹត្តិការណ៍ជាប់ទាក់ទងនឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បាទអញ្ចឹងចំណុចខ្លីប៉ុណ្ណឹងដែលខ្ញុំចែករំលែកទាក់ទងនឹងការត្រាស់ដឹងរបស់ព្រះអង្គគណៈចូលមកដល់ចំណាទី3ដែលពជាពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាដែលត្រូវរំលឹកនឹកដល់នោះគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានចូលកាន់បរិនិព្វានដែលរឿងការបរិនិព្វាននេះញាតិញោមពុទ្ធបរិស័ទបងប្អូនស្រីប្រុសយើងបានដឹងហើយថាកាលពី3ខែមុន3ខែរាប់ហើយក្រោយណាកាលពីខែមិញនោះមិនព្រះអង្គដាក់បជនមិញយុសង្ខាយើងហៅថាមិញកបោជានោះអញ្ចឹងបន្ទាប់អំពីមិញកបោជារហូតមកដល់ឥឡូវហ្នឹងអញ្ចឹងគ្រប់3ខែមកដល់ថ្ងៃនេះព្រះ
ព្រះអង្គត្រូវចូលបរិនិព្វានពីព្រោះព្រះអង្គបានដាក់បញ្ជន្នាមានអាយុសង្ខារនៅចំពោះមុខមារួចហើយពាក់ព័ន្ធនឹងការចូលកាន់បរិនិព្វានក៏ដូចជាការដាក់បញ្ជន្នាមានអាយុសង្ខារនេះគឺខ្ញុំប្រកាសថាខ្ញុំបាទក៏សូមលើកឡើងតិចដែរពីព្រោះវាជាប់ពាក់ព័ន្ធគ្នាជាប់ពាក់ព័ន្ធយ៉ាងណាទី1ជាប់ពាក់ព័ន្ធត្រង់ថាការដាក់បញ្ជន្នាមានអាយុសង្ខារនោះមតិជាច្រើនបានលើកឡើងថាព្រះសម្មាសម្ពុទ្ធប្រសិនបើព្រះអង្គមិនមានការរតនីអំពីមាដើម្បីឲ្យចូលបរិនិព្វានទេម្ល៉ោះថ្ងៃហ្នឹងក៏ព្រះអង្គអត់ត្រូវបរិនិព្វានដែរអញ្ចឹងមានមតិមួយលើកឡើងអញ្ចឹងដោយសារតែមាហ្នឹងឯងមករតនីទើបធ្វើឲ្យព្រះអង្គហ្នឹងដាក់បញ្ជន្នាមានយុសង្ខារឲ្យរាប់ពីនឹងមកដល់នេះ3ខែព្រះអង្គត្រូវចូលបរិនិព្វាននៅក្នុងថ្ងៃនេះជាប់តកតងអំពីការរតនីឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ចូលបរិនិព្វានហ្នឹងអញ្ចឹងតាមកពិតមាហ្នឹងគាត់មករតនីព្រះអង្គដបងឡើយនៅពេលព្រះអង្គត្រាស់ដឹងបានមករយៈខ្លីហើយគាត់ថាត្រាស់ដឹងហើយថ្មីថ្មីហ្នឹងភ្លាមភ្លាមមាហ្នឹងក៏ចុះមករតនីព្រះអង្គថាបបុតព្រះអង្គដល់ចម្រើនព្រះអង្គសន្សំបារមីព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយសូមព្រះអង្គស្ដាច់បរិនិព្វានទៅណាបានន័យថាព្រះអង្គខំសន្សំបារមីមកដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងព្រះអង្គបានត្រាស់ហើយតើអញ្ចឹងសូមព្រះអង្គស្ដាច់បរិនិព្វានទៅពីព្រោះព្រះអង្គបានគឺថាបំពេញបំណងដល់ត្រោយហើយដល់ត្រោយហើយបាននៅក្នុងពេលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានឆ្លើយប្រាប់ទៅកាន់មេរាធិរាជថាមន្ទីរមេអ្នកកំអាលណាកំអាលអីដរាបណាដែលសាវករបស់តថាគតមិនទាន់ចេះដឹងធម៌ទេមិនទាន់ត្រត្រង់ធម៌វិន័យមិនអាចសំដែងបានមិនអាចបង្រៀនបានមិនអាចដោះស្រាយវាទៈរបស់សាសនាដតីរបស់អ្នកដតីបានជាដើមទេតថាគតអត់បរិនិព្វានទេអញ្ចឹងទៅក៏មាននឹងក៏បាត់អំពីពភៈព្រះអង្គហ្នឹងម្ដងហ្នឹងទៅរហូតមកនៅពេលដែលព្រះអង្គសម្ដែងធម៌អីត្រាស់ដឹងប្រោះពុទ្ធបរិស័ទរយៈពេល45ឆ្នាំក្រោយមកបាទចុងក្រោយនេះថ្ងៃដែលព្រះអង្គត្រូវដាក់បញ្ជន្នាមានអាយុសង្ខារនេះមុនថ្ងៃហ្នឹង3ខែនេះអញ្ចឹងមកដល់ពេលព្រះអង្គមាឃបោជាខែមាឃហ្នឹងមាននឹងគាត់មកម្ដងទៀតគាត់មករតនីព្រះអង្គម្ដងទៀតថាបរិពុទ្ធព្រះអង្គដ៏ចម្រើនកាលពីមុនព្រះអង្គថានៅពេលណាដែលសាវកព្រះអង្គចេះដឹងធម៌វិន័យត្រត្រង់បានសំដែងបានបង្រៀនបានដោះស្រាយវាទៈអីបានព្រះអង្គនឹងបរិនិព្វានបើពុតព្រះអង្គដល់ចម្រើនឥឡូវហ្នឹងគួរឲ្យព្រះអង្គឥឡូវហ្នឹងសាវកព្រះអង្គចេះដឹងច្រើនហើយអាចសំដែងធម៌បានអាចបង្រៀនបានអាចដោះស្រាយវាទៈរបស់អ្នកដតីបានបើពុតព្រះអង្គដល់ចម្រើនឥឡូវគួរព្រះអង្គបរិនិព្វានទៅព្រះអង្គសាវកគឺថារឹងដៃរឹងជើងហើយអង្គបរិនិព្វានទៅព្រះអង្គពិចារណាឃើញថាអាយុសង្ខាររបស់ព្រះអង្គនៅ3ខែទៀតនឹងត្រូវអស់ហើយអញ្ចឹងក៏ព្រះអង្គឆ្លើយតបជាមួយមីថាមនាលមីអ្នកកុំមានការលំបាកចិត្តអីបន្ទាប់អំពីនេះទៅ3ខែតថាគតនឹងបរិនិព្វានហើយសេចក្តីនេះមិនមែនមានន័យថាព្រះអង្គហាក់បីដូចជាចាញ់អំណាចមីអរតនីនឹងបានព្រះអង្គប្រំដាក់បញ្ជន្នាមានយុគសង្ខារមិនមែនទេដោយសារតែបញ្ជន្នព្រះអង្គនៅតែ3ខែទៀតគឺត្រូវបរិនិព្វាននឹងចំណិតនឹងសូមឲ្យពិចារណាកន្លែងហ្នឹងមិនមែនដោយសារតែមីនឹងអរតនីទើបព្រះអង្គបរិនិព្វានអីយ៉ាងណានោះទេ
ចឹងព្រះអង្គដាក់បជនមេយុសង្ខារហ្នឹងគឺដោយមានភាពក្លាហានមិនចុះចាញ់មិនចុះញោមជាមួយនឹងមេអីហ្នឹងទេបាទហ្នឹងចំណុច1បាទបន្ទាប់អំពីនឹងមកមានរឿងរ៉ាវមួយទៀតបាទនៅពេលដែលព្រះអង្គទទួលការរតនីអំពីមេរាជរាជមកកន្លងមកដល់3ខែគឺដល់ថ្ងៃហ្នឹងថ្ងៃវិសាខបូជាហ្នឹងដែលព្រះអង្គត្រូវបរិនិព្វានហ្នឹងអញ្ចឹងដំណើររឿងរ៉ាវជាប់ទាក់ទងនឹងព្រឹត្តិការណ៍មុនដែលព្រះអង្គបរិនិព្វានហ្នឹងព្រះអង្គបានទទួលការនិមន្តរបស់នាយចិនដែលត្រូវនិមន្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដើម្បីទៅទទួលចង្ហាន់ហើយដើម្បីទៅឆាន់នៅផ្ទះរបស់គាត់នឹងគាត់ក៏បានធ្វើនៅចង្ហាន់គេហៅថាសោករមត្តវៈអាហារភោជនគឺថាប៉និតណាគឺធ្វើដោយរូបមន្តប៉និតហើយឆ្ងាញ់ណាឆ្ងាញ់ណាប៉ុន្តែនៅពេលនោះក៏មានពពួកទេវតាអីគេបានបង់នៅរស់ទឹកចូលនៅក្នុងអាហារហ្នឹងហើយអាហារហ្នឹងនៅពេលដែលព្រះអង្គឆាន់ទៅព្រះអង្គឃើញថាអាហារហ្នឹងគឺថាក្រៅពីព្រះអង្គឆាន់អត់បានទេណាដោយសារតែទេវតាគេបង់រស់ទឹកយ៉ាងនេះមួយយ៉ាងនោះមួយយ៉ាងទៅហើយធ្វើឲ្យអាហារហ្នឹងវាទៅជាអាហារមួយដែលឆាន់ហើយធ្វើឲ្យជ្រាបទៅសៃទៅសោកអីសពគ្រប់អញ្ចឹងក្រៅពីព្រះសម្មាសម្ពុទ្ធមិនអាចឆាន់ចង្ហាន់នឹងបានទេបានព្រះអង្គប្រាប់នាយចន់ថាកុំអោយបើគេចង្ហាន់នឹងដល់ភិក្ខុសង្ឃអីហើយនៅពេលដែលព្រះអង្គឆាន់ហើយអាហារហ្នឹងគឺព្រះអង្គឲ្យយកទៅកប់ណាយកទៅកប់យកទៅកន្លែងខ្លះលោកថាយកទៅចាក់ចោលក្នុងទឹកទៅណាហេតុអីបានអញ្ចឹងពីព្រោះព្រះអង្គពិចារណាឃើញថាចង្ហាន់នេះគឺជាចង្ហាន់ដែលពិសេសហើយបន្ទាប់អំពីឆាន់ចង្ហាន់នឹងហើយក្រោយមកព្រះអង្គស្រាប់តែក្អួតឈាមណាព្រះអង្គធ្លាក់បលោហត់ក្អួតឈាមអញ្ចឹងទៅបានជាមានមតិមួយលើកឡើងថាព្រះសម្មាសម្ពុទ្ធបើសិនជាព្រះអង្គមិនបានឆាន់ចង្ហាន់នាយចន់នោះទេម្លេះព្រះអង្គមិនក្អួតឈាមរហូតដល់បរិនិព្វានអញ្ចឹងទេនេះវាទៅជាមានមតិមួយយល់អញ្ចឹងណាអញ្ចឹងហើយបានជានៅពេលដែលព្រះអង្គធ្លាក់បលោហត់ក្អួតឈាមហ្នឹងព្រះអង្គបានប្រាប់ព្រះអានន្ទដែលជាឧបថារបស់ព្រះអង្គហ្នឹងថាមនាលអានន្ទចង្ហាន់2ប្រការគឺជាចង្ហាន់ដែលមានអានិសង្សច្រើនហើយមានផលច្រើនណាចង្ហាន់2ប្រការហ្នឹងគឺចង្ហាន់ដូចម្ដេចចង្ហាន់2ប្រការនោះឯងទី1គឺចង្ហាន់ណាដែលយើងឆាន់ហើយបន្ទាប់ក្រោយមកយើងបានត្រាស់ដឹងបានន័យថាចង្ហាន់នាងសុជាតានៅពេលដែលព្រះអង្គបានឆាន់ហើយព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណប៉ុន្តែមិនមែនមានន័យថាព្រោះតែឆាន់ចង្ហាន់ហ្នឹងបានត្រាស់ដឹងណាកុំឲ្យយល់អញ្ចឹងប៉ុន្តែព្រះអង្គចង់បញ្ជាក់ថានៅពេលដែលព្រះអង្គឆាន់ហើយក្រោយមកព្រះអង្គត្រូវត្រាស់ដឹងអញ្ចឹងអ្នកដែលបានប្រគេនចង្ហាន់ហ្នឹងគឺមានផលច្រើនមានអានិសង្សច្រើនចង្ហាន់ទី2ចង្ហាន់ណាដែលតថាគតឆាន់ហើយធ្វើឲ្យតថាគតបរិនិព្វានបាទតែមិនមែនមានន័យថាព្រោះតែឆាន់ចង្ហាន់នឹងហើយទើបធ្វើឲ្យព្រះអង្គបរិនិព្វានក៏មិនមែនន័យនឹងដែរអញ្ចឹងចង្ហាន់ពីរប្រការនេះមានផលច្រើនមានអានិសង្សច្រើនហើយក៏កុំឲ្យមានមតិគំនិតមួយយល់ថាព្រោះតែព្រះអង្គបានឆាន់ចង្ហាន់នេះឯងទើបធ្វើឲ្យព្រះអង្គស្ដាច់ក្អួតឈាមហើយត្រូវបរិនិព្វាននៅក្នុងថ្ងៃនេះណានេះគឺមិនគួរទេណែនឹងជាប់តាក់តងនឹងប្រវត្តិរឿងរ៉ាវខ្លះៗក៏ដូចជាបំផុសបំផលគំនិតឲ្យប្រកាសណាគុណចាស់ពជាពុទ្ធបរិស័ទយើងបានត្រិះរិះពិចារណាជាប់តាក់តងទៅនឹងរឿងរ៉ាវមួយចំនួននៅក្នុងថ្ងៃវិសាខបូជាដែលព្រឹត្តិការណ៍ធំៗគឺប្រសូត
ត្រាស់ដឹងបរិនិព្វានណាអញ្ចឹងខ្ញុំកណាលើកឡើងខ្លីៗប៉ុណ្ណឹងហើយអ្វីដែលដតីក្រៅពីនេះសង្ឃឹមថាបងប្អូនយើងបានចេះហើយហើយប្រកាសអនាគតចាស់បងប្អូនយើងក៏បានចែករំលែកច្រើនហើយរឿងប្រសូតរឿងបរិនិព្វានរឿងត្រាស់ដឹងឯហ្នឹងប៉ុន្តែខ្ញុំចូលមកចែករំលែកនេះគឺអ្វីដែលជាគំនិតមួយពិចារណាបន្ថែមពីលើការចែករំលែករបស់បងប្អូនយើងបាទអញ្ចឹងនៅក្នុងថ្ងៃនេះថ្ងៃវិសាខបូជាក្នុងនាមជាពុទ្ធបរិស័ទជាអ្នកកាន់ព្រះពុទ្ធសាសនាខ្ញុំប្រកាសណាខ្ញុំបាទសូមចែករំលែកប៉ុណ្ណឹងហើយជាការសំណូមពរសូមឲ្យបងប្អូនយើងប្រកាសណាគុណចាស់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់និមន្តនឹងអញ្ជើញបាទប្រពន្ធធ្វើនៅបុណ្យវិសាខបូជានៅក្នុងថ្ងៃ15កើតពេញបរមីខែវិសាខឲ្យបានគ្រប់វត្តអារាមគ្រប់ភូមិគ្រប់តំបន់បាទដើម្បីឲ្យពុទ្ធសាសនាយើងរីកចម្រើនគឺជាការនឹករលឹកទៅដល់ថ្ងៃដែលព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វានហើយដើម្បីបានបុណ្យកុសលហ្នឹងក៏ច្រើនហើយជាគំរូក្នុងនាមជាពុទ្ធបរិស័ទជាគំរូទៅដល់យុវជនចំនួនក្រោយឲ្យបានដឹងឲ្យបានយល់នៅក្នុងការប្រព្រឹត្តទៅនៅក្នុងថ្ងៃវិសាខបូជាបាទអញ្ចឹងចាំក្រោយខ្ញុំប្រកាសណាខ្ញុំបាទសូមនមស្ការក្រោយថ្វាយបង្គំលានិងសូមជម្រាបលា